រាជរដ្ឋាភិបាលគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតលេខ20សលោកខលិខិតថ្លែងអំណរគុណគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសូមធ្វើការវិដំឡៃខ្ពស់ចំពោះកិច្ចប្រតិបត្តិការរក្សាការពារសន្តិសុខសណ្ដាប់ធ្នាប់ប្រកបដោយជោគជ័យជូនបាតកម្មដោយសន្តិវិធីរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2013កន្លងមកនេះឲ្យប្រព្រឹត្តទៅដោយសុវត្ថិភាពចាប់ចង់ចាប់ដើមនិងគ្មានអំពើហិង្សាគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសូមថ្លែងអំណរគុណនិងការសរសើរយ៉ាងស្មោះស្ម័គ្រចំពោះអាជ្ញាធរមានសមត្ថកិច្ចគ្រប់ថ្នាក់កងកម្លាំងនគរបាលជាតិនិងកងកម្លាំងប្រដាប់អាវុធទាំងអស់ដែលបានបំពេញភារកិច្ចប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការរក្សាសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពជូនប្រជាពលរដ្ឋនិងសង្គមជាតិទាំងមូលជាពិសេសកិច្ចសហការជាមួយគណៈបកសង្គ្រោះជាតិក្នុងការរៀបចំសន្តិសុខសណ្ដាប់ធ្នាប់ដល់បាតកម្មដោយសន្តិវិធីប្រព្រឹត្តទៅក្នុងបរិយាកាសល្អប្រសើរនិងពុំមានសកម្មភាពមិនល្អណាមួយកើតឡើងគួរឲ្យកត់សម្គាល់ឡើយគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសូមថ្លែងអំណរគុណផងដែរចំពោះប្រជាពលរដ្ឋដែលចូលរួមក្នុងបាតកម្មដោយសន្តិវិធីលើមូលដ្ឋាននៃការគោរពច្បាប់ធ្វើឲ្យអាជ្ញាធរមានសមត្ថកិច្ចអាចបំពេញភារកិច្ចរបស់ខ្លួនសម្រេចបានដោយជោគជ័យរួមចំណែកយ៉ាងសំខាន់ក្នុងការថែរក្សារបៀបរៀបរយនិងសណ្ដាប់ធ្នាប់សាធារណៈគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសង្ឃឹមយ៉ាងមុតមមថាបងប្អូនជនរួមជាតិនឹងរក្សាភាពស្ងប់ស្ងាត់ហើយបន្តប្រកបរបរទទួលទាននិងធ្វើកិច្ចការងារក្នុងជីវភាពធម្មតាដោយចូលរួមតែក្នុងសកម្មភាពណាដែលស្របតាមច្បាប់ដើម្បីរក្សាកិត្តិយសប្រពៃណីវប្បធម៌សេចក្តីថ្លៃថ្នូររបស់ជាតិយើងគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសង្ឃឹមយ៉ាងមុតមមផងដែរថាអញ្ញាធរនិងកងកម្លាំងមានសមត្ថកិច្ចទាំងអស់នឹងបន្តអនុវត្តភារកិច្ចរបស់ខ្លួនដោយការទទួលខុសត្រូវខ្ពស់លើមូលដ្ឋាននៃការលើកកម្ពស់សីលធម៌គុណធម៌និងភាពអត់ធ្មត់កម្រិតខ្ពស់បំផុតដើម្បីបញ្ជាឲ្យបានដាច់ខាតនូវការប៉ះទង្គិចណាមួយជាយថាហេតុគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសូមប្រសិទ្ធពរនិងជូនពរដល់អាជ្ញាធរមានសមត្ថកិច្ចកងកម្លាំងប្រដាប់អាវុធនិងជនរួមជាតិទាំងអស់សូមជួបប្រទះតែនឹងពុតពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយរាជធានីភ្នំពេញថ្ងៃទី11ខែកញ្ញាឆ្នាំ2013គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតប្រធានហត្ថលេខានិងត្រាសខេង